សូមគោរពនិងជំរាបសួរទៅដល់បងប្អូនទាំងអស់គ្នាខ្ញុំបាទធំរស្មីថ្ងៃនេះពិតជាពិសេសណាស់ដោយសារតែមានវត្តមាននៃរថយន្តលក្ខណៈគ្រួសារដ៏ទំនើបមួយដែលបងប្អូនយើងជាច្រើនបាននឹងទន្ទឹងរង់ចាំហើយនេះហើយថ្ងៃនេះខ្ញុំនឹងមកបង្ហាញជូនបងប្អូនទាំងអស់គ្នាឲ្យដឹងអំពីភាពអស្ចារ្យរបស់រថយន្ត New Fortuner Legender ឆ្នាំ2021ជាដំបូងយើងនឹងចាប់ផ្ដើមអំពីរូបរាងនៃការរចនាផ្នែកខាងក្រៅជាមុនសិនដែលមានការផ្លាស់ប្ដូរថ្មីសន្លាងខុសពី model មុនដោយបន្ថែមឲ្យឃើញពីភាពស៊ីវិល័យប្រណិតនិងលេចធ្លោប៉ាណាថ្មីហុំព័ទ្ធដោយបន្ទះពណ៌ខ្មៅរលោងឬយើងហៅថាលក្ខណៈ Black Channel អូពីថ្ពាល់ចំហៀងសងខាងកាច់ចុះមកដល់ខាងក្រោមកាន់តែលយតាក់ទាញរឹងមាំនិងកាន់តែទំនើបទាន់សម័យថែមទៀតជាពិសេសរំលេចដោយអក្សរ Fortuner នៅចំកណ្ដាលពណ៌ខ្មៅនឹងនៅខាងក្រោមក៏បានលេងដោយរបារការពារខាងក្រោមផងដែរបើយើងសង្កេតទៅមើលចង្កៀងមុខរថយន្តបានបំពាក់ដោយអំពូល LED ដោយមានចំនួន4គ្រាប់រីឯ2គ្រាប់គឺជាគុជធំរីឯបាច់ពន្លឺមិនបាច់និយាយគឺផ្ដល់នៅពន្លឺច្បាស់ល្អមើលបានឆ្ងាយជាប់ដោយមុខងារឡើងចុះនិងភ្លើងបិទបើកស្វ័យប្រវត្តិយ៉ាងទំនើបនិងឆ្លាតវៃអំពូលបំភ្លឺពេលថ្ងៃវិញជាប្រភេទ LED មានលក្ខណៈខ្សែបន្ទាត់ឆ្នូតឆ្នូតខណ្ឌចែកចង្កៀងមុខទៅលើអំពូល LED ទាំង4គ្រាប់រចនាយ៉ាងស្រស់សង្ហានិងស៊ីវិល័យចង្កៀងកាត់អាប់វិញក៏បានភ្ជាប់មកជាមួយនៅអំពូល LED ផងដែរកាន់តែពិសេសនិងប្លែកបន្ថែមទៀតនោះគឺការរចនាអំពូលស៊ីញ៉ូដោយបានផ្លាស់ប្ដូរទីតាំងមកនៅខាងក្រោមនេះនិងកាន់តែអស្ចារ្យទៀតនោះគឺរាល់ពេលស៊ីញ៉ូនិងសុំផ្លូវអំពូល LED នឹងលេចឡើងជាភ្លើងលក្ខណៈប្រដេញមានចលនាលក្ខណៈរថយន្តប្រណិតផ្នែកខាងមុខបើមើលពីចម្ងាយឡាននេះពិតជាមាំនិង elegant អញ្ចឹងយើងចូលទៅដល់ផ្នែកចំហៀងវិញម្ដងថាកង់មានទំហំ18អ៊ីនចរំលេចជា2ពណ៌បែបស្ពណ៌កាន់តែល្អឥតខ្ចោះរីឯកញ្ចក់ចំហៀងវិញក៏ប្រើប្រាស់នៅភ្លើងសញ្ញោប្រភេទ LED ផងដែរតោះពេលនេះយើងទៅមើលនៅផ្នែកខាងក្រោយវិញម្ដងមិនខុសពីផ្នែកខាងមុខទេការរចនាក៏លយទាក់ទាញដែរចង្កៀងក្រោយ LED មួយខ្សែតែម្ដងមើលទៅស៊ីស៊ីនិងទាន់សម័យមែនទែនរួមជាមួយអំពូលសញ្ញោ LED ក៏ជាភ្លើងប្រដេញដូចនៅខាងមុខផងដែរកាន់តែងាយស្រួលនិងទំនើបជាមួយនឹងការបិទបើកទ្វារខាងក្រោយប្រើប្រាស់នៅបច្ចេកវិទ្យាឆ្លាតវៃ Kick Sensor ខ្ញុំសូមនិយាយសង្ខេបត្រួសត្រាសអំពីផ្នែកខាងក្រៅប៉ុណ្ណឹងសិនចុះឥឡូវនេះដល់ពេលដែលយើងចូលទៅមើលការរចនានិងរូបរាងនៅផ្នែកខាងក្នុងវិញម្ដងជាដំបូងខ្ញុំសូមជម្រាបបងប្អូនថាផ្នែកសំខាន់សំខាន់នៃរថយន្តដូចជាដៃចង្កូតតាបឡូដៃទ្វារនិងកៅអីទាំងអស់ជាលក្ខណៈ2ពណ៌ highlight បំពាក់ដោយស្បែកប្រណិតហើយនៅពេលដែលអង្គុយទៅទុនស្រួលខ្លួនមិនចង់ងើបនោះទេភ្ជាប់ដោយការបញ្ជាថាមពលអេឡិចត្រូនិកនិងការកំណត់ទិសដៅ8ចំណុចសម្រាប់កៅអីអ្នកបើកបរនិងអ្នករួមដំណើរនៅផ្នែកខាងមុខកុងទ័រស្ពណ៌អមដោយចលនាពេលចុចបញ្ឆេះរថយន្តមានអេក្រង់ 4.2 អ៊ីងបង្ហាញព័ត៌មាននិងអេក្រង់ JBL Touch Screen ទំហំធំរហូតទៅដល់9អ៊ីងដែលមានឧបករណ៍បំពងសម្លេងរហូតទៅដល់11ចំណុចសម្រាប់ការកំសាន្តនានាភ្ជាប់ដោយមុខងារ Apple CarPlay និង Android Auto ហើយនេះគឺជាអ្វីដែលខ្ញុំចូលចិត្តបំផុតគឺកន្លែងសាកថ្មទូរស័ព្ទអឹកខ្សែ Wireless Charging និងកញ្ចក់មើលក្រោយដែលមានមុខងារការពារចំណាំងផ្លាតពេលរថយន្តខាងក្រោយបើកភ្លើងហ្វាខ្ញុំប្រកាសក្នុងចិត្តណាស់ថាបងប្អូនទាំងអស់គ្នាក៏ត្រូវការវាដែរដោយបងប្អូនបានដឹងហើយថា New Fortuner Legender ជាប្រភេទពិសេសបែប Sport អញ្ចឹងសូម្បីតែពីដានដំបូលខាងលើក៏មានពណ៌ខ្មៅដែរផ្ដល់នៅទំនុកចិត្តនិងផាសុកភាពមែនទែនចូលមកដល់ផ្នែកខាងក្រោយវិញក៏មានភាពធំទូលាយល្អហើយសម្រាប់កៅអីជួរទី2និងជួរទី3បងប្អូនយើងអាចកាច់បត់ឲ្យរៀបស្មើតាមតម្រូវការរបស់បងប្អូនបានផងដែរបន្ទាប់ពីទស្សនានៅរូបរាងដ៏សង្ហាអស្ចារ្យប្រណិតទាំងក្នុងនិងក្រៅហើយនោះខ្ញុំដឹងច្បាស់ណាស់ថាបងប្អូនកំពុងតែចង់ដឹងថារថយន្តនេះមានអ្វីដែលពិសេសបន្ថែមទៀតនោះគឺប្រព័ន្ធដ៏ទំនើបនិងប្រព័ន្ធសុវត្ថិភាពថ្មីៗដែលមានដូចជាកាមេរ៉ា360 degree ផ្ដល់គុណភាពរូបភាពច្បាស់ល្អនិងអាចមើលជាលក្ខណៈ 3D ផងដែរ Sensor ជំនួយដល់ការបើកបរនិងចូលចំណតចំនួន7ចំណុចកញ្ចក់សុវត្ថិភាពឆ្លាតវៃ TSS ដែលមានមុខងារធំធំសំខាន់សំខាន់ចំនួន3ចំណុចគឺប្រព័ន្ធផ្ដល់សញ្ញាគ្រោះថ្នាក់និងចាប់ប្រាំងដោយស្វ័យប្រវត្តិ Pre-collision System ប្រព័ន្ធរក្សាល្បឿនបន្ថែមល្បឿននិងបន្ថយល្បឿនតាមស្ថានភាពចរាចរណ៍ Dynamic Radar Cruise Control មុខងារនេះ
មិនត្រឹមតែប្រើលបឿនកំណត់អូតូទេតែវាក៏សម្របទៅតាមលបឿនរបស់រថយន្តនៅខាងមុខនិងប្រព័ន្ធរក្សាទីតាំងរថយន្តមិនឲ្យរេចង្កូតចាក់កន្លង Land Departure Alert ពងសុវត្ថិភាពមួយជុំរថយន្តចំនួន9គ្រាប់ប្រព័ន្ធប្រាំងជំនួយនិងសុវត្ថិភាព ABS BA EBD VSC TRC ATRC HAC DAC TSC EBS និង BOS ឥឡូវនេះដល់ពេលដែលយើងនិយាយអំពីសមត្ថភាពនៃការបោះបូរវិញម្ដងFortuner ថ្មីនេះដំណើរការដោយម៉ាស៊ីន Mazut GD ចំនួនថ្មី 2.8 លីត្រសម្រាប់ការបើកបរដ៏ខ្លាំងក្លាអភិវឌ្ឍកម្លាំងខ្លាំងជាងមុនកម្លាំង201សេះនិងកម្លាំងរមួល500ញូតនម៉ែត្រផ្ដល់នូវការសន្សំសំចៃគ្មានគូប្រៀបអ្វីដែល Toyota ចាត់ទុកអត្ថប្រយោជន៍បំផុតនោះគឺសុវត្ថិភាពរបស់អ្នកប្រើប្រាស់ Fortuner Series ថ្មីនេះត្រូវបានផលិតឡើងដោយបរិក្ខារសុវត្ថិភាពកម្រិតកំពូលទាំងអស់នេះហើយគឺធ្វើឲ្យ Fortuner ក្លាយជារថយន្តនាំមុខគេវាអាចការពារមនុស្សជាទីស្រឡាញ់របស់បងប្អូនហើយធ្វើបងប្អូនស្ងប់ចិត្តគ្រប់ដំណើរកំសាន្តរបស់បងប្អូនដោយគ្មានក្តីបារម្ភខ្ញុំនៅតែសូមនិយាយម្ដងហើយម្ដងទៀតថារថយន្តនេះពិតជាស័ក្តិសមជាដៃគូរបស់បងប្អូនពីព្រោះរថយន្តនេះពិតជាមានរូបរាងលយស៊ីវិល័យបំពាក់ដោយបរិក្ខារទំនើបទំនើបផ្ដល់នូវផាសុកភាពនិងសុវត្ថិភាពមែនទែនប៉ុន្តែខ្ញុំគិតថាបងប្អូនទាំងអស់គ្នាគួរតែមកទស្សនារថយន្តនិងបើកបរសាកល្បងដោយផ្ទាល់នៅអគារតាំងបង្ហាញរថយន្តក្រុមហ៊ុន Toyota Cambodia ដោយខ្លួនឯងល្អជាងជាចុងក្រោយសូមថ្លែងអំណរគុណដល់បងប្អូនទាំងអស់គ្នានិងគោរពជូនពរបងប្អូនទាំងអស់គ្នាទទួលបាននូវសុខភាពល្អនិងជៀសឆ្ងាយអំពីជំងឺដ៏កាចសាហាវ COVID-19 ដោយគោរពតាមការណែនាំរបស់ក្រសួងសុខាភិបាលនិងពីខ្ញុំរក្សាសូមអរគុណនិងសូមជម្រាបលា